មានអាចង្គួតមួយទៀតគេថាកុំទិញរបស់សៀម ព្រោះសៀមហ្នឹងវារកលុយបានវាទិញភ្លើងមកបាញ់យើងហើយចុះអាប្រកាច់ឯងមិនដឹងទេហ៊ុនសែនទិញកំភ្លើងឲ្យអាប្រកាច់ឯងទៅបាញ់សៀមនោះណាមិនក៏អាប្រកាច់ឯងមិនគិតផងអញបាញ់ការពារទឹកដីការពារស្អីឯងការពារអំណាចហ៊ុនសែនហ៊ុនសែនយកសិតទឹកភ្លើងចាស់អន់អន់ឲ្យឯងបាញ់ឯងបាញ់បាញ់ចូលទៅអត់មានសៀមបាញ់ឯងងាប់ទេឯងងាប់ដោយសារកំភ្លើងផ្ទុះខ្លួនឯងហើយឯងមិនក៏មិនគិតឯងទៅប្រកាន់អីគេគេស្រុកគេគេមិនការពារស្រុកគេទេអីហីវាឆ្លៀនពៀនអញហើយចុះឯងដឹងទេរឿងកើតមកពីស៊ីត្រាវបើហ៊ុនសែនមិនលូកគេអាណាគេវាយអញដឹងឯងអញដឹងតែសៀមវាយអញសៀមខុសអើមកពីភ្លើហ្នឹងហើយមិនដឹងតែសៀមខុសហ្នឹងឯងមិនក៏មិនដឹងថាឲ្យឯងស៊ីត្រាវណាឲ្យឯងស៊ីត្រាវបានវាយឥឡូវឲ្យឯងឈប់ស៊ីត្រាវមិនឃើញបើកផ្សារវិញណាល្ងើយល់ទេតាជេមសុកប្រាប់រឿងពិតមិនឃើញឥឡូវបើកផ្សារវិញអីអាផ្សារឡុងឃ្លឺអីបើកតាបងប្អូនដឹងទេផ្សារឆ្លងប៉ោយប៉ែតទៅហ្នឹងបើកវិញហើយបើកវិញហើយណាបើកវិញហើយតាតាមព្រំដែនលើបើកវិញហើយណាបើកវិញហើយតាហើយខ្ញុំហ្នឹងឲ្យតែឃើញបើកអញ្ចឹងណាថាដើមទ្រូងខ្ញុំវាអូយអដើមទ្រូងខ្ញុំណាវាសบายចិត្តណាសบายចិត្តយ៉ាងម៉េចលោកអើយលោកប្រហែលចិត្តមួយឆ្នាំនេះវេទនាណា